ចាសូមគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាពេលនេះនាងខ្ញុំសូមជូនព័ត៌មានដល់គួរចាប់អារម្មណ៍មួយគឺតកតងទៅនឹងអ្នកវិទ្យាសាស្ត្រស្រាវជ្រាវរកឃើញក្រឡស្រាអាយុកាល 8,000 ឆ្នាំត្រូវបានបង្ហាញថាមនុស្សចេះផឹកស្រាតាំងពី 8,000 ឆ្នាំមុនមកម្ល៉េះក្រឡស្រាបុរាណមួយត្រូវបានគេប្រទះឃើញមួយផ្សែងទៀតដែលបង្កឲ្យមានការភ្ញាក់ផ្អើលទៅដល់អ្នកស្រាវជ្រាវនិងមហាជនដែលចូលចិត្តទទួលទានស្រាព្រោះក្រឡស្រានេះគឺជាទឹកតាំងបង្ហាញថាកាលពីជាង 8,000 ឆ្នាំមុនមនុស្សចេះផលិតស្រានិងទទួលទានស្រាបាត់ទៅហើយក្រឡស្រានោះត្រូវបានអ្នកវិទ្យាសាស្ត្រសិក្សាអំពីមនុស្សរកឃើញក្នុងតំបន់មួយនៃសហរដ្ឋអាមេរិកក្រឡស្រានោះត្រូវបានបាក់បែកជាច្រើនដំណែកប៉ុន្តែពេលនេះត្រូវបានអ្នកជំនាញធ្វើឲ្យវាមានសភាពដូចដើមវិញហើយការស្រាវជ្រាវបានបង្ហាញថាក្រឡស្រានេះគឺជាប្រភេទក្រឡស្រាដែលផ្ទុកស្រាទំពាំងបាយជូរមិនមែនជាប្រភេទក្រឡស្រាដែលសម្រាប់ផ្ទុកស្រាសឬក៏ស្រាថ្នាំឡើយចាពិតជាអស្ចារ្យមែនទែនគឺក្រឡស្រានេះមានអាយុកាលប្រហែល 8,000 ឆ្នាំហើយចាហើយការរកឃើញក្រឡស្រានេះក៏ជាមូលហេតុមួយដែលបង្ហាញឲ្យយើងឃើញថាមនុស្សយើងចេះផលិតស្រានិងចេះទទួលទានស្រាគឺចាប់តាំងពីរាប់ពាន់ឆ្នាំមកហើយគឺរហូតមកដល់បច្ចុប្បន្ននេះចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា